ចាំគ្មានទីមីហើយក៏គ្មានឆ្នាំទឹកវាស់ក៏អត់លីរួមទៅស្អាតហ្មងណាភាសាអីវានៅឆ្ងាយពីកន្លែងគេចំអញ្ចឹងរឿងវាដាច់ស្បាយហ្នឹងដល់ពេលចង់ហើយវាអត់ត្រូវការទិញតកំងកំងនោះហើយខ្ញុំមិនជំនាញណាហើយមកបោះកំងតែមានប្រមាណប៉ុណ្ណឹងឆ្នាំដាក់ទឹកនិយាយរួមទៅទឹកដោះហើយដាក់តំបើប្រហែលជាមកកូនចានប៉ុនទៅប៉ុណ្ណឹងហើយពេលដាក់ទឹកទៅតែប៉ុណ្ណឹងចាំនឹងអត់ទេអានេះគេហៅថាធម្មជាតិ 100% ហ្មងណាមិនមែនធម្មតាទេណាសំបីចំណីវាចំណីទៅទៅនោះខ្ញុំលែងដាក់ដែរស៊ីពោតស្ងោអញ្ចឹងឯងស្បែកតុងបងប្អូនបកកងខាងនេះ